រឿងមិនអាចបំភ្លេចបាននោះទេវណ្ដាពិតជាពិបាកគ្រប់គ្រងខ្លាំងណាស់ខ្ញុំដើរជាមួយវណ្ដាហើយទឹកមាត់របស់វាប្រឡាក់ពេញមុខកាលពីមុនខ្ញុំធ្លាប់ចិញ្ចឹមសំណក់មួយក្បាលដែរប្រភេទឈីហ្វាហ្វាទំហំវាប្រហាក់ប្រហែលនឹងលោកផាក់ដែរដែលជាហេតុធ្វើឲ្យខ្ញុំនឹកដល់វាខ្លាំងយូរយូរទៅវាឡើងមកដេកក្នុងដៃខ្ញុំទៀតចង់ថាខ្ញុំអោបវាឡើងស្អិតខ្ញុំពិតជាដកអារម្មណ៍ខ្លាំងណាស់ទៅលើវាខ្ញុំតាំងតើនៅជាមួយសំណក់តាំងពីខ្ញុំនៅក្មេងមកម្ល៉េះខ្ញុំធ្លាប់ដករោមរបស់វាយកមកទុកដោយសម្អាតក្លិនចេញរួចហើយយកវាទៅដាក់ក្នុងប្រអប់ហើយថ្ងៃខ្លះទៀតពេលដែលខ្ញុំចង់ជូបវាខ្ញុំធ្លាប់ដាក់ហិតក្លិនតាមរោគវាខ្ញុំតែងតែមានសំណក់នៅក្បែរខ្លួនខ្ញុំតាំងតើពីខ្ញុំនៅក្មេងមកម្ល៉េះអញ្ចឹងហើយការចងចាំល្អល្អនិងអាក្រក់មកច្បល់បញ្ចូលគ្នាទាំងព្រមតែម្ដងខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ដែលមានឱកាសផលិតខ្សែភាពយន្តដែលតាក់ទងទៅនឹងសំណក់កាលខ្ញុំនៅរៀនថ្នាក់បឋមថ្នាក់ទី5ខ្ញុំបានទិញសំណក់ពណ៌សមួយក្បាលហើយវាខ្ជូតមែនទែនតែមានថ្ងៃមួយវាស្រាប់តែខ្សោយកម្លាំងរួចហើយក៏ដួលភ្លាមៗខ្ញុំចាំបានថាថ្ងៃនោះខ្ញុំយំខ្លាំងណាស់ហើយញ៉ាំអីលែងចូលប្រហែលជា 2-3 ថ្ងៃឯនោះណាខ្ញុំធ្លាប់ចិញ្ចឹមសំណក់សមមួយក្បាលដែរពេលខ្ញុំចូលទៅគ្លីនិកពេទ្យសត្វខ្ញុំកាន់តែយល់បានច្រើនជាងពីមុនផ្អែកតាមការពន្យល់ពីការព្យាបាលរបស់ពេទ្យខ្ញុំពិតជាចូលទួខ្លាំងណាស់ក្នុងការសម្ដែងជាពេទ្យសត្វខ្ញុំត្រូវស្ដាប់តាមពេទ្យក្នុងគ្លីនិកសត្វនៅពេលដែលខ្ញុំឧស្សាហ៍ទៅមើលសំណក់ខ្ញុំមកពីកសិដ្ឋានចិញ្ចឹមសំណក់ពីមុនរតគោធ្លាប់មានគ្រួសារម្ដងដែរប៉ុន្តែដោយសារតែមានបញ្ហាខ្លះវាក៏ត្រូវបានយកទៅទីនោះវិញវាប្រហែលជាយល់ថាគ្រប់យ៉ាងគឺជាកំហុសរបស់វាទាំងស្រុងហើយហើយអញ្ចឹងហើយខ្ញុំស្រឡាញ់វាខ្លាំងណាស់ពីព្រោះវាបានត្រឡប់មកនៅក្នុងគ្រួសារខ្ញុំវិញហើយជាសំណក់ដែលចេះខ្លាំងបំផុតខ្ញុំមានអាតជាវែងដែលមានអាយុ14ទៅ15ឆ្នាំមួយក្បាលដែរកាលវានៅតូចវាចូលចិត្តសម្លឹងមើលភ្នែកខ្ញុំអាយភ្នែករបស់ខ្ញុំវាដូចជាផ្កាយអញ្ចឹងទើបទំនាក់ទំនងរវាងពួកជើងបានចាប់ផ្ដើមបែបនោះខ្ញុំសប្បាយចិត្តណាស់ដែលមានវាបាននៅជាមួយនឹងខ្ញុំខ្ញុំកំពុងចិញ្ចឹមឆ្មាពីរក្បាលហ៊ូរ៉ូនិងភីកូក្រោយពីថតជាមួយសំណក់រួចពេលខ្ញុំទៅដល់ផ្ទះខ្ញុំវិញខ្ញុំដឹងថាឆ្មានឹងធំក្លិនសំណក់ពួកវាចូលមកក្បែរខ្ញុំរួចក៏ស្រង់ក្លិនខ្ញុំបែបដូចជាហេម្ចាស់របស់ខ្ញុំធំក្លិនអីដូចជាចម្លែកខ្លាំងម្ល៉េះរឹកពីពួកវាពិតជាគួរអស់សំណោចពិតមែនមិនសំខាន់ថាវាជាសំណក់ចិញ្ចឹមឬក៏ដៃគូយើងទេអ្វីដែលសំខាន់គឺត្រូវចាត់ទុកពួកគេដូចជាមិត្តភក្តិឬក៏ជាកូនរបស់យើង